បាទហ្នឹងហើយបងប្អូនឥឡូវយើងសួរថាយើងប្រើប្រាស់រថយន្តចិនរថយន្តអគ្គិសនីឬមួយរថយន្តចិនអញ្ចឹងទៅតើពិបាកក្នុងការរកគ្រឿងបន្លាស់ទេពេលដែលមានបញ្ហាសម្រាប់យោបល់ខ្ញុំខ្ញុំថាអត់ពិបាកទេទីមួយគ្រឿងតុបតាតុបតែងរថយន្តលេងឡានលេងអីហ្នឹងកាងស្តុបអំពូលអី accessory មួយចំនួននៅក្នុងរថយន្តហ្នឹងខ្ញុំថាខ្វះអ្វីដែលខ្វះគឺខ្វះលុយទេ អត់ខ្វះរបស់លេងតុបតែងនិងប្រើប្រាស់ឬមួយក៏គ្រឿងបន្លាស់ទេព្រោះអីអវ៉ាន់ចិនគ្រឿងចិនសម្បូរណាស់បងប្អូនយើងអាចកម្ម៉ង់ផ្ទាល់ខ្លួនបានបាទគ្រាន់តែយើងឲ្យក្រុមហ៊ុនឆែក app ឆែកអីទៅយើងធ្វើម៉េច make sure ឲ្យច្បាស់ថារបស់ហ្នឹងចំ model របស់យើង model រថយន្តឡានរបស់យើងឲ្យចំចំយើងឲ្យគេឆែកឲ្យច្បាស់ព្រោះខាងរោងចក្រឲ្យច្បាស់មកយើងកម្ម៉ង់មកវា99%ខុសតែ1%ទេ បាទដែលយើងកម្ម៉ង់ខ្លួនឯងឧទាហរណ៍បងប្អូនខ្ញុំចង់និយាយកម្ម៉ង់ខ្លួនឯងឬមួយក៏បងប្អូនបាទការ៉ាស់មួយចំនួនក៏គាត់ចេះកម្ម៉ង់ដែរអញ្ចឹងបើមានបញ្ហាគាត់បើក្រៅពីក្រុមហ៊ុនខ្ញុំចង់និយាយថាបើសិនជាយើងដាច់ warranty ពីក្រុមហ៊ុន5ឆ្នាំឬមួយ8ឆ្នាំហើយបងប្អូនហ្នឹងពិបាករកគ្រឿងកម្ម៉ង់បងប្អូនគ្រឿងចិនអត់ខ្វះទេផលិតផលចិនរបស់ប្រើប្រាស់ចិនគឺមិនខ្វះគ្រឿងអញ្ចឹងបងប្អូនបាទអញ្ចឹងខ្ញុំគិតថាវាមិនស្មុគស្មាញខ្លាំងក្នុងការកម្ម៉ង់ទេហើយក៏ខ្ញុំឃើញដែរ មិនមែនតែចិនទេមិនមែនតែរថយន្តចិនខ្ញុំឃើញរថយន្តអីផ្សេងផ្សេងក៏មិនខ្វះគ្រឿងដែរកម្ម៉ង់តែពីចិនមកកកោកអន់ណាស់ក៏បាន90%អត់តែ10%ក៏លើពិបាករកប៉ុន្តែបើ90%ខ្ញុំជឿជាក់ថាសម្បូរគ្រឿងបន្លាស់ខ្លាំងណាស់គ្រឿងបន្លាស់គ្រឿងតុបតែងបាទ។